ូតែចាំតិចទៀតម៉ែមកមើលតិចតាមសកម្មភាពគាត់ទៅប្រាប់មកយកដៃជុតញ៉េះអឺឯងមកវិញដែរមកយូរហើយមកនេះខំដល់ភ័យមកពួកម៉ាក់ហ្នឹងនៅទៅអង្កើតទៅទៅរៀនទៅអូទៅរៀនទៅគ្នាទៅមុនដែរទៅទៀតទៅហើយតាអញ្ចឹងបានទេកោក៏អស់ដៃក៏ឈឺពីការអប់រំសុខភាពហើយចេះណែនេះនេះយើងមើលម៉ាស់ឡើចេះមកទូចខាងមុខខាងក្រោយអឺអូនមកចូលមកពីរង្គាមកមកពីណាពីណៃនេះមកពីដកដំឡូងចេះមកចូលមកបាទនេះមកទីតើធ្វើម៉េចគេឈប់ជាងជាងយ៉ាប់ណាស់ទៅបាទ